ាសែត The Nation ចុះផ្សាយថារាជរដ្ឋាភិបាលថ្មីរបស់លោកស្រីផែថងថាន់បដោតលើការដោះស្រាយបញ្ហាសេដ្ឋកិច្ចប្រិមត្តរដ្ឋសិកជនប្រភពពីគណៈបកភឿថៃបានទម្លាយឲ្យដឹងកាលពីថ្ងៃពុធទី4ខែកញ្ញាថាសេចក្តីថ្លែងការណ៍គោលនយោបាយដែលគណៈរដ្ឋមន្ត្រីថ្មីក្រោមការដឹកនាំរបស់លោកស្រីនាយករដ្ឋមន្ត្រីផែថងថាន់សេនវត្រានឹងប្រកាសទៅកាន់សភានៅថ្ងៃពុធទី11សប្តាហ៍ក្រោយនឹងផ្តោតលើការដោះស្រាយបញ្ហាសេដ្ឋកិច្ចជាមួយនឹងគម្រោងកាបូបឌីជីថលក្នុងចំណោមគោលនយោបាយបន្ទាន់នេះបើតាមការចុះផ្សាយរបស់កាសែតថៃ The Nation ក្រៅពីផ្តោតលើការដោះស្រាយបញ្ហាសេដ្ឋកិច្ចប្រភពបានឲ្យដឹងថាគោលនយោបាយបន្ទាន់ផ្សេងទៀតរួមមានការលើកកម្ពស់គុណភាពជីវិតសាធារណៈនិងតម្លៃកសិផលព្រមទាំងការបង្ក្រាបគ្រឿងញៀនប្រភពបានបន្ថែមថាចំពោះគោលនយោបាយពាក់កណ្ដាលនិងរយៈពេលវែងរាជរដ្ឋាភិបាលថ្មីនឹងផ្តោតលើគម្រោងហេដ្ឋារចនាសម្ព័ន្ធសំខាន់ដូចជាកន្លែងកំសាន្តដែលមានកាស៊ីណូស្របច្បាប់ការអភិវឌ្ឍកំពង់ផែរ៉ាណុងការរៀបចំដីឡើងវិញនៅសង្កាត់បាងខុនធានក្នុងរាជធានីបាងកកនិងការគ្រប់គ្រងធនធានទឹកប្រពន្ធដដែលរូបនេះបានបន្តថាគោលនយោបាយដូចជាការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនិងមាត្រា112នៃក្រមព្រហ្មទណ្ឌដែលគេស្គាល់ថាជាច្បាប់ប្រមាថព្រះមហាក្សត្រនិងមិនត្រូវបានដាក់បញ្ចូលជាគោលនយោបាយបន្តទេព្រោះមិនពាក់ព័ន្ធនឹងសុខុមាលភាពរបស់ប្រជាពលរដ្ឋបន្ថែមពីនោះប្រពន្ធព័ត៌មានពីក្រសួងហិរញ្ញវត្ថុបាននិយាយថារាជរដ្ឋាភិបាលលោកស្រីផែថងថាន់នឹងមានថវិកាប្រហែល300ពាន់លានបាតសម្រាប់គោលនយោបាយជំរុញសេដ្ឋកិច្ចប្រពន្ធបានពន្យល់ថាលុយ122ពាន់លានបាតនឹងមកពីច្បាប់ចំណាយថវិកាបន្ថែមសម្រាប់សារពើពន្ធឆ្នាំ2024ខណៈដែល152ពាន់លានបាតនឹងមកពីថវិកាសារពើពន្ធឆ្នាំ2023ដែលរាជរដ្ឋាភិបាលបានកំណត់សម្រាប់ការជំរុញសេដ្ឋកិច្ចផ្នែកចុងក្រោយនៃទឹកប្រាក់ចំនួន30ទៅ40ពាន់លានបាតនិងមកពីថវិកាសម្រាប់ការចំណាយគ្រីអាសន្នក្រោមថវិកាសារពើពន្ធឆ្នាំ2024ដែលរាជរដ្ឋាភិបាលមុនបានកំណត់ដើម្បីផ្តល់មូលនិធិដល់គម្រោងកាបូបឌីជីថលប្រភពបានប៉ាន់ប្រមាណថារាជរដ្ឋាភិបាលថ្មីនឹងប្រើប្រាស់ថវិកាចំនួន150ពាន់លានបាតដើម្បីផ្តល់មូលនិធិដល់គម្រោងកាបូបឌីជីថលដោយផ្តោតលើមនុស្សប្រហែល15លាននាក់នៅក្នុងក្រុមដែលងាយរងគ្រោះដោយជាអ្នកកាន់បានសុខុមាលភាពរដ្ឋនិងជនពិការប្រាក់នេះត្រូវបានគេរំពឹងថានឹងត្រូវចែកចាយក្នុងខែកញ្ញាប្រពន្ធបន្ថែមថាថវិកាជំរុញសេដ្ឋកិច្ចដែលនៅសេសសល់នឹងយកទៅវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធក្នុងខេត្តដោយជាផ្លូវសហគមន៍និងអាងស្តុកទឹកតូចៗក្នុងគោលបំណងជំរុញសេដ្ឋកិច្ចមូលដ្ឋានគួរជំរាបជូនថាលោកស្រីផែថងថាន់និងសមាជិកខុទ្ទកាល័យទាំង35នាក់នឹងចូលគាល់ព្រះករុណាព្រះមហាក្សត្រនៅល្ងាចថ្ងៃសុក្រនៅពេលដែលពួកគេនឹងធ្វើសច្ចាប្រណិធានចំពោះព្រះមហាក្សត្រ